អឹមបាប៉េសារភាពថាមិនចង់ផ្លាស់ទៅលេងនៅក្លឹបរៀលម៉ាឌ្រីដទេនៅរដូវកាលខាងមុខខ្សែប្រយុទ្ធគីលៀនអឹមបាប៉េបានសារភាពថាគាត់នឹងមិនចូលរួមជាមួយនឹងក្លឹបរៀលម៉ាឌ្រីដទេ